សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតតិភាពពេលល្ងាចនៃមង្គលការរបស់លោកញ៉ែមសុគន្ធការពីយប់មិញនេះគឺសុទ្ធតែតារាល្បីៗចូលរួមល្ងាចថ្ងៃទី1ខែធ្នូឆ្នាំ2018កាលពីម្សិលមិញនេះគេប្រទះឃើញតារាល្បីៗបានចូលរួមពិធីមង្គលការរបស់លោកញ៉ែមសុគន្ធនឹងកូនក្រមុំដ៏ស្រស់ស្អាតគឺកញ្ញាងួនកែវមូលីកានៅកោះពេជ្រយ៉ាងច្រើនកោះកប្រកបទៅដោយទឹកមុខសប្បាយរីករាយគ្រប់គ្នាមួយវិញទៀតអ្វីដែលរឹតតែបន្ថែមឲ្យមានភាពស្រស់ស្អាតនៅក្នុងកម្មវិធីនេះគេបានប្រទះឃើញតារាបានតុបតែងខ្លួនខុសគ្នាគួរឲ្យគយគន់និងចាប់អារម្មណ៍ជាខ្លាំងរហូតដល់ថ្នាក់លោកញ៉ែមសុគន្ធបានបង្ហាញអារម្មណ៍រំភើបចំពោះវត្តមានអ្នកទាំងអស់គ្នាក្នុងនោះផងដែរគេក៏ឃើញវត្តមានអ្នកល្បីច្រើនទៀតដែលមានដូចជាអគ្គនាយកក្រុមហ៊ុនហងមាសព្រមទាំងអ្នកដឹកនាំរឿងដ៏ល្បីមួយរូបគឺលោកហ្វាយសំអាងក៏មានវត្តមានការចូលរួមផងដែរចា៎យើងឃើញថាពិធីមង្គលការរបស់លោកញ៉ែមសុគន្ធសុទ្ធតែតារាល្បីៗនៅក្នុងប្រទេសកម្ពុជារបស់យើងចូលរួមមិនថាតែតារាចម្រៀងឬក៏តារាសម្ដែងនោះទេគឺមកទាំងអស់តែម្ដងចាហើយនៅមានរូបភាពស្អាតៗជាច្រើនសន្លឹកទៀតសូមបងប្អូនទាំងអស់គ្នាទស្សនាដូចតទៅ